ម្ដងនេះលោកខេមរៈស្រីមុនពិតជាស្វីតខ្លាំងណាស់បានបង្ហោះសារយ៉ាងផ្អែមល្ហែមមួយជូនភរិយាដែលសារនោះមានអត្ថន័យយ៉ាងដូចនេះថាចាតើសារនោះមានអត្ថន័យបែបណាយើងតាមដានព័ត៌មាននេះលោកអ្នកទាំងអស់គ្នាបងប្អូនខ្មែរជាច្រើនប្រកាសជាស្គាល់ច្បាស់ហើយថាតារាចម្រៀងដ៏មានប្រជាប្រិយភាពមួយរូបគឺលោកខេមរៈស្រីមុនតែងតែទទួលបានការគាំទ្រខ្លាំងពីសំណាក់ប្រជាពលរដ្ឋខ្មែរទូទៅរហូតមកទល់នឹងពេលនេះគ្រួសាររបស់លោកបើតាមអ្នកធ្លាប់ដឹងគឺមិនដែលមានរឿងរ៉ាវរកម្មរកុសជាមួយគ្នានោះទេដោយពួកគាត់ពិតជាមានសុភមង្គលនិងមានភាពរីករាយខ្លាំងណាស់ក្នុងគ្រួសារចំណែកនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2018កន្លងទៅនេះភរិយារបស់លោកបានសម្រាលកូនស្រីម្នាក់ទៀតហើយដែលមានមុខមាត់គួរឲ្យស្រឡាញ់មែនទែនកូនស្រីម្នាក់នេះមានឈ្មោះថាមុនរាជនីបើសរុបទាំងអស់លោកនិងភរិយាមានកូនរហូតដល់3នាក់ហើយគឺប្រុសម្នាក់និងស្រី2នាក់នៅពេលនេះរីឯនៅមុននេះបន្តិចតារារូបនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងម្ដងទៀតហើយក្រោយពីបានឃើញសារដ៏ផ្អែមល្ហែមមួយដែលបានបង្ហោះចូលក្នុងគណនី Facebook របស់លោកព្រោះកន្លងមកកម្រលោកធ្វើបែបនេះណាដោយសារនោះមានអត្ថន័យយ៉ាងដូចនេះថាម្សិលមិញរវល់ពេញមួយថ្ងៃមិនបាននៅក្បែរអូនថ្ងៃនេះបងសងអូនវិញគឺកំដរអូនដើរលេងពេញមួយថ្ងៃវិញម្ដងក្រោយពីបានឃើញបែបនេះបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានបង្ហាញអារម្មណ៍ពេញចិត្តជាខ្លាំងហើយអ្នកខ្លះចូល comment ថាផ្អែមល្ហែមណាស់បងអ្នកខ្លះទៀតថាពិតជាប្តីល្អមែន idol ចាគឺពិតជា sweet មែនទែនដោយលោកខេមរៈស្រីមុនបានបង្ហោះសារយ៉ាងផ្អែមល្ហែមនៅក្នុងបណ្ដាញសង្គមរបស់លោកហើយតាមរយៈរូបភាពនេះដែរយើងឃើញថាកាលពីថ្ងៃទី31គឺថ្ងៃខោនដោនលោកខេមរៈស្រីមុនគឺមិនបានជូនភរិយារបស់លោកដើរលេងនោះទេគឺដោយលោករវល់ពេញមួយថ្ងៃទៅនៅថ្ងៃនេះលោកបាននាំភរិយាដើរលេងសងពេញមួយថ្ងៃវិញហើយក្រោយពីបានឃើញនៅរូបភាពទាំងអស់នេះបានធ្វើឲ្យអ្នកគាំទ្រលោកជាច្រើនបានចូល comment នៅពាក្យផ្អែមល្ហែមដាក់អ្នកទាំងពីរផងដែរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា